អេលបងលបងបត់អេស្មានតែណាលបងថាតើលីសកំពុងតែតាមរកខ្ញុំអារឿងនេះខ្ញុំដឹងហើយយប់ហ្នឹងចាំខ្ញុំរកស្រីលបងក្រន់បើមែននេះយក50ទៅឥឡូវស៊ីចុកនៅកន្លែងណាតិចមែនលបងឲ្យ100ដុល្លារមកអេច្រើនពេកហើយមិនក៏យកថ្លៃម្លេះប៉ណ្ណឹងបានហើយអេតែ100ដុល្លារមានអីច្រើនក្រៃលបងដេកជាមួយស្រីអស់រាប់ពាន់ដុល្លារនោះមិនមិនថាច្រើនផងនេះយកទៅមិនត្រូវប្រាប់អ្នកណាជាដាច់ខាតនៅបន្ទប់លេខប្រមាណប្រាប់វិញមកប្រាប់មកនៅកន្លែងដដែលបន្ទប់212លបងទុកចិត្តចោះខ្ញុំមិនប្រាប់អ្នកណាជាដាច់ខាតមានឃើញកម្មសុខាទេអត់ទេបាទលោកមេកងអត់ឃើញកម្មសុខាទេបាទត្រូវតែរកបន្តទៀតកម្មសុខាច្បាស់ជានៅម្ដុំនេះអេលោកកាន់ស្កាយអុបតំអុបតំជប់នេះស្កាយអុបតំកាន់ស្កាយជប់ដេញតាំងទៀតពីជប់10ដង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 